្រប់ជំនាញសួរបងបងអ៊ំមីងទាំងអស់គ្នាដែលកំពុងតែស្វែងរកជាមួយនឹងត្រាក់ទ័រយកទៅប្រើប្រាស់ដីស្រែឬក៏ចម្ការថ្ងៃនេះដែរគឺនឹងខ្ញុំមកបង្ហាញជាមួយនឹងប្រភេទត្រាក់ទ័រស្រីថ្មីគឺ Mack New Holland សម្រាប់ត្រាក់ទ័រ New Holland នេះគឺយើងមានកម្លាំងសេះចាប់ពី55 65 75ដល់90សេះបងបងដែរអត់មានលុយសុទ្ធបងបងអាចបង់រំលោះបានជាមួយនឹងត្រាក់ទ័រនេះបានបងបងមានត្រឹមតែ30ទៅ 50% គឺអាចធ្វើការបង់រំលោះបានហើយបើសិនជាបងបងចង់ដឹងព័ត៌មានបន្ថែមឬក៏បងបងចង់សាកសួរអ្វីបន្ថែមបងបងអាចតំណងមកតាមលេខទូរស័ព្ទដែលយើងខ្ញុំនៅដាក់នៅលើវីដេអូនេះបានឬក៏អាចឆាតចុចផេកក៏បានដែរយើងនឹងផ្តល់ព័ត៌មានជូនបងបងទាំងអស់គ្នា